Liverpool តំបន់ដែលខ្វះខាតជាងគេគឺការពារស្ដាំ Liverpool ព្រោះការពារស្ដាំយើងឃើញអាណុលចេញបាត់ហើយប៉ុន្តែLiverpool 90% ហើយបាទនឹងយកបាន Jeremy Frimpong ពីក្រុម Leverkusen តម្លៃផ្ទេមិនថ្លៃប្រហែលនេះ30លានគឺទៅ35លាន€ដែលជាតម្លៃសមរម្យមួយដែល Leverkusen លក់ឲ្យអញ្ចឹង Jeremy Frimpong នៅតែចាំការចប់រដូវកាល fly មកអង់គ្លេសពិនិត្យសុខភាពដូចជាថ្ងៃមុនឬសូដូចមកអង់គ្លេសពិនិត្យបាត់ហើយមិនដឹងព្រោះឡំងបិទរដូវកាលបាត់ហើយហ្នឹងបាទពិនិត្យទុកមុនក៏បានដែរបាទមកអង់គ្លេសពិនិត្យសុខភាព sign contract ចប់ផ្លូវការបណ្ដោយអញ្ចឹង Jeremy Frimpong នឹងមកជំនួសកន្លែងរបស់ Trent Alexander-Arnold ដែលទៅ Real ការមកដល់របស់ Jeremy Frimpong គាត់មិនទាន់ដឹងថាគាត់បានជម្រើសទី1គឺជម្រើសទី2ទេពីព្រោះ Liverpool នៅមានយុវជន Conor Bradley មួយទៀតដែលល្អដែរដែលគេគិតថាអាចស្នងតំណែងរបស់ Arnold បានដូចគ្នាតែប្រហែលជា Frimpong ភាគច្រើនអាចបានជំរើសទី1តែ Conor Bradley គាត់ថាគាត់អត់មានខ្លាចរអាយក្នុងការមកដល់ឬគាត់ភ័យបារម្ភពីការមកដល់របស់ Frimpong ទេគាត់ស្វាគមន៍ក្នុងការចូលរួមប្រជែងនៅខ្សែការពារស្លាប់ស្ដាំមួយ Frimpong បាទព្រោះមកតំបន់អាចមានកីឡាករតែម្នាក់លេងទេអញ្ចឹងនៅពេលដែលលេងទៅឆ្លាស់គ្នាលេងអ្នកណាល្អបានអ្នកហ្នឹងហើយបាទធម្មតាទេអាហ្នឹងបាទតែគាត់ថាមុខសញ្ញាគឺ Jeremy Frimpong គេទិញយកមកជំនួសArnold តែប៉ុណ្្នឹងបាទមួយទៀតគឺខ្សែការពារឆ្វេងខ្សែការពារឆ្វេង Liverpool កន្លងទៅដូចមិនខ្វះខាតទេព្រោះទាំង Robertson ទាំង Tsimikas អ្នកទាំងពីរនៅក្នុងក្លឹប Liverpool នៅឡើយតែពីរអ្នកនេះបើជាខែលើការក្រៅឬក៏លើក្តៅខាងមុខ Tsimikas អាចនឹងចាក់ចេញមួយបាទ Tsimikas អាចចាក់ចេញមួយដូច្នេះ Liverpool ត្រូវការខ្សែការពារឆ្វេង Milo Kerkez គឺជាខ្សែការពារដែល Liverpool បានតាក់ទងរួចរាល់ហើយបាទជាមួយ Bournemouth បានន័យថាបញ្ចុះបញ្ចូលឲ្យ Bournemouth លក់មកឲ្យខ្លួនបានជោគជ័យហើយសម្រាប់កីឡាករ Milo Kerkez ផ្ទាល់ក៏បានចរចាលក្ខខណ្ឌផ្ទាល់ខ្លួនអីត្រូវជាមួយ Liverpool ដែរបាទនៅតែការចរចាផ្លូវការឬក៏ការដាក់សំណើតម្លៃផ្ទេរជាផ្លូវការពី Liverpool ទៅកាន់ក្រុម Bournemouth តែប៉ុណ្្នឹងទេបាទព្រោះ Bournemouth គេមិនទាន់ទទួលបានសំណើផ្លូវការពី Liverpool នៅឡើយទេមកដល់ម៉ោងនេះហើយឥឡូវនេះថ្មីនេះម្សិលមិញខ្ញុំបានឃើញព័ត៌មានមួយចុះផ្សាយថា Man City ក៏ចង់ព្យាយាមបាទស្កាត់គេហៅថាឆ្មក់ hijack បាទឆ្មក់ទិញស្កាត់ទិញតាមផ្លូវដែលគេពងចរចាចូលមកកណ្ដាលផ្លឹបឆ្មក់កាត់គេទិញយកបណ្ដោយ Man City ចង់បាន Milo Kerkez នឹងដូចគ្នាព្រោះខ្សែកាពីហ្វេ Man City រាល់ថ្ងៃបងប្អូនឃើញហើយជួនកាត់ដាក់ក្បាលយកលេងទៅបាទហើយប្រហែលប្រកួតចុងក្រោយដាក់យុវជន O'Reilly បាទហើយនឹង Nathan Ake បាទអញ្ចឹងការពីឆ្វេងនេះក៏មិនទាន់រោណាដែលច្បាស់មួយដូចនៅការកាប់ខៃវកនៅដែរបាទអញ្ចឹង Man City គេដាក់ចិត្តចូលរួមប្រជែងជាមួយដែរហ្នឹងហើយបាទក្រៅពីនោះ Liverpool នៅមានចចាមរាមបាទជាមួយនឹង Alexander Isak បងប្អូនបាទ Liverpool ពិតជាចង់បានក៏ប៉ុន្តែអ្វីដែលជាឧបសគ្គគឺNewcastle មិនលក់ទេដោយសារ Newcastle គេក៏កំពុងតែព្យាយាមទុកកីឡាករដើម្បីលេងនៅក្នុងពាន UEFA Champions League រដូវកាលក្រោយដែរព្រោះ Newcastle គេនៅក្នុង top 5 ដែរគេសង្ឃឹមថានឹងបានកៅអី Champions League អញ្ចឹងIsak មិនមែនថា Liverpool មិនចង់បានទេចង់ណាបាទតែមិនងាយស្រួលទេបងប្អូនមិនងាយស្រួលទេហើយក្រៅពីនោះខ្សែប្រយុទ្ធដែល Liverpool ដាក់ក្នុងជម្រើសផ្សេងទៀតមាន Hugo Ekitike បាទ Ekitike ខ្សែប្រយុទ្ធបារាំងរបស់ Frankfurt បាទកីឡាករបារាំងរបស់ Frankfurt ហ្នឹងក៏ Liverpool ជាជម្រើសទី1 Benjamin Sesko របស់ Leipzig ជម្រើសទី2ព្រោះ Isak ជម្រើសទី1តែ Isak មិនទាន់មកបើសិនចេញក៏អាច Liverpool សង្ឃឹមច្រើនដែរព្រោះ Isak សារភាពថាគាត់ជា fan Liverpool ដែរ Benjamin Sesko បានប្រកាសហើយថាគាត់នឹងចាក់ចេញពី Leipzig នៅរដូវកាលក្រោយនេះបាទអញ្ចឹងក្លឹបដែលចង់បានត្រៀមលុយបាទត្រៀមលុយត្រៀមក្រុមការងារបាទដើម្បីយកមកទិញ Benjamin Sesko បាទការពីមុនរដូវកាលមុននោះគឺ Sesko អត់មានប្រកាសថាខ្លួនឯងនឹងចាក់ចេញទេឥឡូវគាត់ប្រកាសខ្លួនឯងថាអញ្ចឹងហើយ Leipzig ក៏គាត់ដឹងដែរថា Sesko នឹងចេញរដូវកាលក្រោយនេះបាទអញ្ចឹងក្លឹបដែលចង់បាន Sesko មកដាក់ពាក្យដាក់អីរៀបចំហ្នឹងហើយមួយទៀតគឺ Rodrigo ក៏ស្ថិតក្នុងជម្រើសរបស់ Liverpool ដូចគ្នាព្រោះ Rodrigo នេះបាទខ្ញុំនិយាយទៅចូល Real មកវិញទៀតហើយបាទដោយសារ Rodrigo Real ប្រហែលជាអាចលក់ចេញដែរក្នុងរដូវក្តៅខាងមុខការមកដល់របស់ Xabi Alonso គឺគាត់នឹងប្រើប្រាស់ប្រព័ន្ធ3-4-3
và rư có 442 đại bảo quan ní thời ca sai và dốt tại bay nhẹ tề bà thời cả thông to thời ca sai và tại pi nhẹ tề bà bảo quan bay 442 bà 42 nó cứ sai và dốt lứa là mơ mà cứ Mbappé chỉ muốn Vinicius Junior bà chẳng mà muối nó còn chẳng đặt Rodrigo của ba là phía chớn lúc ra biên số có đô tới đô máu phải dứt dùng khan vào quạt tập pi thì chẳng Rodrigo hiện hell hal ai nhưng mà đong lên đong ọt tiếng toạt và chẳng có ai nhưng chia chỉ là có để ai nhưng chạy tranh đây và hay Liverpool cái đai đây và sẽ mẹ Rodrigo này và tụ bay chia Salah ban to cái sân nhà mây hoi cái đói tại cái là có David Nunes phải chơi nhấy và đặt trong một chi lộ tranh hai trong đại ca này bà Rodrigo đang lũ ấy bà cái nhung giờ xe môn này Romano Fabrizio Romano có phao bờ phao nắng tơ mà nhung xe tam pi po miền môn nhung tha Rodrigo cam đo bao giá bìa làm số phải cho một thằng chạy chơi nhảy lấy chạy tranh men và Fabrizio phao hói phải chỉ tơ rồi bà phải tơ rồi của nó này real cái showroom bị chơi với bà Cជាមួយនឹង Arsenal ទិញយក Nico Williams ដែរអញ្ចឹង Rodrigo đang ở tranh này ហើយបើសិនជា Nico Williams ចេញទៅ Real មែនអានោះកាន់តែល្អមើលខ្ញុំគិតថា Nico Williams អត់រើស Real ទេប៉ុន្តែឥឡូវ Real ដាក់ចិត្តទិញ Nico Williams ដែរមិនដឹងជាយ៉ាងម៉េចហ្នឹងបើសិនជា Real អត់អើពើនឹងការទិញ Nico Williams ទេអានោះអត់អីទេឥឡូវ Nico Williams ក៏បែកចិត្តទៅ Real មានន័យថាគាត់ទៅធ្វើជាគូប្រជែងដ៏សំខាន់ជាមួយ Yamal ដែលជាមិត្តភក្តិរបស់គាត់ជិតស្និទ្ធនៅជាមួយជាតិអេស្ប៉ាញពីទៅយើងចឹងវិញបាទយើងមើលទៅអត់តំណងទៅសោះពីអ្នកហ្នឹងគួរតែមកលេងជាមួយគ្នាឥឡូវគាត់មក Real បាទបើ Nico Williams មក Real កាន់តែអែមហើយបើទោះបីលោក Xabi Alonso ប្រើប្រព័ន្ធ 343 គឺ Nico Williams 3នាក់ Vinicius ជាមួយ Mbappé ហ្នឹងលេងនៅនឹងបណ្ដោយអញ្ចឹង Rodrigo ទៅជាចតវិញអញ្ចឹង Rodrigo ហៅក្លឹបឲ្យហើយតែ Rodrigo អត់ពិបាកទេបងប្អូនក្លឹបធំ Grade A មួយណាក៏ទទួលស្វាគមន៍គាត់បានដូចគ្នាបាទទទួលស្វាគមន៍គាត់បានដូចគ្នាពីព្រោះកម្រិតគាត់លេងបងប្អូនឃើញហើយបាទគាត់ចង់មកបាសេវិញក៏បានតែកីឡាករចេញពី Real ទៅបាសេចេញពីបាសេទៅ Real អត់សូវមានទេបាទតែបើសិនជា Grade A ក្រៅពីនឹងនៅអង់គ្លេសមួយណាក៏បាននៅបារាំងទៅ Bayern ក៏បានអត់មានបញ្ហា Rodrigo អត់មានខ្វះក្លឹបលេងទេគាត់ល្អហើយបើ Man U ទិញបានអាហ្នឹងចាំចិត្តក្រោយបាទព្រោះ Man U ឥឡូវគិតរឿងនេះលេងឈ្នះ Spurs Europa League សិនហើយស្ថានភាព Man U ទៅទិញកីឡាករ Grade AA ហ្នឹងពិបាកបន្តិចបងប្អូនគឺខ្ញុំតែនិយាយពិបាកហើយកុំទាន់ Man U គិតលេងរឿង Europa League នេះឲ្យបានកៅអី Champions League អីទៅការក្រោយឬក៏លេងឲ្យបាន top 4 top 5 គេសិនទៅកុំអាទាន់គិតរឿងទិញ Rodrigo ទិញតែកីឡាករណាដែលគេចង់មកចង់បានហ្នឹងល្មមមកគេមកទៅបាទព្រោះ Rodrigo គេអត់មានរើសទេរឿង Man U នេះបាទតាមមិនថាអានេះមិនខ្ញុំច្បាស់យើងមើលទៅវិភាគរយច្រើនគឺអត់ហ្មងបាទ Arsenal Liverpool Man City អាហ្នឹងអាចនៅអង់គ្លេសដើម្បី Chelsea មិនដឹងមិនផងបាទកម្រិត Rodrigo បាទ PSG អាច Bayern អាចបាទនៅអ៊ីតាលីហើយសុយ Rodrigo អត់ទៅផងបាទនៅអ៊ីតាលីអាចប្រជុំទូធ្លាក់កោតពេកហ្នឹងហើយចាំមើលទៅណាហើយ Rodrigo មិនថោកទេណា100 លានដែរណាហាងជេងក្នុងទីផ្សារដូរប្រហែល100 លានដែរមិនមែនថោកទេសម្រាប់ Liverpool គឺ Leroy Sané Ryan Cherki Xavi Simons ក៏ប្រកាសចាក់ចេញពី Leipzig ដូចគ្នា Leipzig ថា Xavi Simons ក៏ដល់ពេលចេញដែរគាត់នឹងស្វែងរកក្លឹបថ្មីហើយ Liverpool គេចង់បានបើ Ryan Cherki ក្លឹបណាក៏ចង់បាន Man U Liverpool Chelsea Man City ក្លឹបនៅអង់គ្លេសធំចង់បាន Ryan Cherki ទាំងអស់បាទខ្សែបម្រើជាតិបារាំងពីសញ្ជាតិបារាំងមួយ Algeria មួយគាត់បាទទីទៀតរឿង Arsenal ចាំនិយាយទីទៀតដាក់ Liverpool ឲ្យចប់សិនខ្សែបម្រើកណ្ដាលផ្សេងទៀត Florian Wirtz ក៏ Liverpool ចង់បានហើយចៅ Pedro របស់Brighton មកបម្រើប្រយុទ្ធហ្នឹងគឺក៏គាត់លេងប្រយុទ្ធប្រអប់តែម្ដងហើយលឺមានចចាមអារាមមួយទៀត Liverpool ចង់បាន Daizen Maeda កីឡាករជប៉ុនក្បាលតងោនៅ Celtic ហ៎បាទខ្សែប្រយុទ្ធជប៉ុនក្បាលតងោហ្នឹងគាត់លេងបម្រើប្រយុទ្ធឆ្វេងក៏បានប្រយុទ្ធកណ្ដាលក៏បានតែឥឡូវដុសសក់វិញហីDaizen Maeda បាទនេះចាំអារាមឯណាបាទហើយ
Jared Hato ខ្សែកាពីឆ្វេងតែបើស្មានបានមិនលុកកេះ Hato នឹងអត់ហើយ Eze ហ្នឹងហើយ Kubo អាហ្នឹងដែលជាចាំរាមធ្លាប់លឺសូកន្លងមកបំរើកដាដែល Liverpool ចង់បានមាន Adam Watson ហើយ Mohamed Kudus បំរើយុទ្ធស្លាប់ស្ដាំទុកជំនួសសាឡាថ្ងៃណាសាឡាចេញ Kudus នេះបើសិន Liverpool ទិញបានកន្លដែរការពីស្ដាំគឺ Morillo របស់ Nottingham ការពីកណ្ដាលសំទោសអានឹងអៃឡាអូឡាអៃណាបាទការពីស្ដាំរបស់ Nottingham ដូចគ្នាតែឥឡូវបានជើងមី Frimpong តែពីស្ដាំតែដែលជាចាំរាមកន្លងមកចតអស់ហើយអានឹងខ្សែបំរើកណ្ដាលមួយទៀតដែលពងលេចធ្លោនៅអាឡម៉ង់ Angelo Stiller នេះគឺគាត់ជាលេងខ្សែបំរើរបស់ Stuttgart Real ក៏ចង់បានដែរ Real Madrid ចង់បានឥឡូវ Liverpool ដាក់ក្នុងលីកមួយដូចគ្នា Christopher Nkunku ក៏ដូចគ្នាដែរបាទដែលអាចចេញពី Chelsea នៅលើការក្រោយបាទនេះពាក់ព័ន្ធនឹង Liverpool បាទហើយកីឡាករចេញដែល Liverpool ទំនងជាដាក់លក់ហ្នឹងមិនទំនងគឺត្រូវមានឈ្មោះក្នុងបញ្ជីលក់ចេញ Darwin Núñez Luis Diaz ដូចរួចខ្លួនបាទឃើញបាសេលេងអើពើបាទបាសេដូចរៀងស្ងាត់ជាមួយ Luis Diaz វិញតែថាមិនត្រូវដែរដោយសារបើសិនជា Nico Williams អត់ទៅបាសេទេបែរបាសេត្រឡប់មក Luis Diaz វិញគាត់ថាបានបាទ